យកល្អទៅសម្រាប់នៅខាងលើចំណេញជាងបាទគុំសម្រាប់ខាងក្រោមណាបាទគុំសម្រាប់ខាងក្រោមមកសៀសែនជ័យលោកអង្គញាហៅបាទសៀសែនជ័យមកឈ្នះអត់ឈ្នះនៅជើងទី2ទៀតណាបាទមកទៀតហើយអីយ៉ាមកទៀតហើយគូសេរីភ័យមកទៀតហើយ7បាទខ្សែទឹកខាងក្នុងពាក់ផ្លាកលេខ053សព្រួញពេជ្របាទសព្រួញពេជ្រប្រូរៀងមកពីព្រៃវែងខ្សែទឹកខាងក្រៅពាក់ផ្លាកលេខ066មកជុលពេជ្រដេកជោងសែនជ័យបាទគាត់រតនរាមព្រែកចាញមុខកំពូលបាទអ្នកមុខកំពូលហើយស្រុកឥឡូវមកហើយណាសលឿនមកណាចាញ់បងលោកគ្រូជុលពេជ្រចាញ់មកជុលពេជ្រឯជុលពេជ្រចូលសែនជ័យផ្ទៃមេឃចាស់គាត់ផ្ទៃមេឃចាស់បាទចំណែកឯសព្រួយពេជ្រអ្នកដកវិញហើយធំបាទឥឡូវដកវិញហើយដកឥឡូវយើងយករងចាំមើលនេះ100មើលយ៉ាងម៉េចទៅហើយក៏70បាទខាងក្រៅបាទមកជុលពេជ្រនេះបាទមុតស្រួចល្អណាស់មកជុលពេជ្របាទមកជុលក៏ហើយស្រួចទាំងមុតមកជុលស្រួចទាំងលឿនបាទដាច់សម្រស់កាន់តែល្អហើយបាទមកជុលពេជ្រទៅជើងសែនជ័យដែលមកពីបាទភេងចាញមុខកំពូលទទួលជ័យជំនះទៅលើសព្រួញពេជ្របាទពេជ្រដូចគ្នាក៏ប៉ុន្តែលឿនខុសគ្នាបាទយើងបន្តទៅទស្សនាគូបន្តទៀតបាទបុប្ផាសួស្ដីទៅប្តីតេជះដែលមកពីព្រែកកុយឥឡូវនេះព្រែកកុយល្អណាស់ណាដាច់បាត់ហើយចាប់ដើមឡើងលឿនមែនទែនព្រះពីនាងព្រែក7មិនហើយគុណម្ចាស់អើយបាទឥឡូវនេះគេទៅទៀតហើយគេមកហើយគេទៅហួសទៀតអើយទៅបាត់ហើយដាច់បាត់ហើយឥឡូវនេះយើងឃើញហើយបាទបុប្ផាសួស្ដីទៅប្តីតេជះទទួលបានជ័យជំនះតែមិនថ្មីទេជើងទី1បាទនៅមួយជើងទៀតគឺសម្រាប់ទូកវែងនោះបាន13គូហើយបាទ13គូហើយបាទចាំមើលនៅប្រហែលគូទៀត1បាទនៅសល់5គូទៀតបាទ